យើងពិតជារំភើបហើយនេះជាសប្តាហ៍ទី2ដែលយើងមានឱកាសបានជួបជុំគ្នាហើយជាធម្មតានៅក្នុងដើមឆ្នាំនេះមួយនេះមួយយើងបានជិះរើសយកខែមករាជាខែដំបូងគេបំផុតនៅក្នុងការចូលរួមចំណាយដើម្បីនឹងអធិដ្ឋានទាំងអស់គ្នាអាមែនយើងអធិដ្ឋានទាំងជីវិតតរខ្លួនយើងអធិដ្ឋានទាំងអวัยวะទាំងអស់ដែលព្រះអង្គធ្វើនៅក្នុងក្រុមជំនុំជីវិតថ្មីមិនថានៅទីក្រុងភ្នំពេញមិនថានៅតាមបណ្ដាខេត្តយើងអធិដ្ឋាន សម្រាប់ប្រទេសជាតិរបស់យើងយើងអธิษฐานសម្រាប់កិច្ចការទាំងឡាយដែលព្រះអង្គកព្ផハរតិធ្វើឲ្យបានសម្រេចជារូបរាងតាមរយៈជីវិតរបស់យើងហើយតាមរយៈក្រុមជំនុំរបស់យើងទាំងអស់គ្នាផងដែរអាមែនដូច្នេះមេរៀនខ្សែរបស់យើងនឹងចាប់ប្ដាំពីសប្ដាហ៍នេះតទៅហើយយើងនឹងចែកចាយរយៈពេល3សប្ដាហ៍ជាមួយគ្នាហើយខ្ញុំគោរពអញ្ជើញលោកអ្នកបងប្អូនរបស់អ្នកគ្នាបានមកចូលរួមនៅថ្ងៃស្អែកម៉ោងប្រហែលដែរថ្ងៃស្អែកបាទថ្ងៃស្អែកម៉ោង6យប់ទីចាប់ប្ដាំដើម្បីយើងអธิษฐานទៅកាន់ព្រះអង្គ ក៏ប៉ុន្តែមុនពេលយើងចាប់ផ្ដើមនៅក្នុងមេរៀនខ្សែធ្វើឲ្យចូលរួមថ្ងៃស្អែកនេះឬក៏យើងនិយាយថា21ថ្ងៃនៃការអធិដ្ឋាននេះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានយល់អំពីអ្វីទៅជាការអធិដ្ឋានហើយការអធិដ្ឋានសំខាន់ប៉ុណ្ណាហេតុឲ្យបានជាគ្រឹះបောស័កចាប់ចាំបាច់អធិដ្ឋានការអធិដ្ឋានបើយើងនិយាយមួយម៉ាត់ឲ្យខ្លៃការអធិដ្ឋានគឺជាការប្រស្រ័យទៀតងទៅកាន់ព្រះជាម្ចាស់ការអធិដ្ឋានគឺមានន័យថាការដែលយើងនិយាយ ជាមួយព្រះអង្គយើងប្រឆ័យតតងជាមួយព្រះអង្គយើងនិយាយទៅកាន់ព្រះអង្គហើយយើងស្តាប់ព្រះអង្គមានព្រះបន្ទូលមកកាន់យើងវិញនឹងយើងហៅថាការអធិដ្ឋានលោកអ្នកបងប្អូនដឹងអីព្រះអង្គបានបង្កើតមនុស្សលោកមកដើម្បីឲ្យមានទំនាក់ទំនងជាមួយនឹងព្រះអង្គព្រះអង្គបាន design ព្រះអង្គបានបង្កើតមនុស្សលោកមកព្រះអង្គរៀបចំរចនាប័តមកដើម្បីឲ្យមនុស្សអាចមានប្រឆ័យទំនាក់ទំនងជាមួយព្រះអង្គបាន អញ្ចឹងបានជំមូលហេតុនៅក្នុងดวงចិត្តរបស់មនុស្សມັນថាជន់ជាតិអីពណ៌សម្បល់អីវបត្តិធរបែបណាមនុស្សនីមួយនីមួយតែងតែមានអវ័យមួយយ៉ាងនៅក្នុងជំរៅดวงចិត្តដងហើយហៅរោគនៅណាម្នាក់ដាច់ខ្ពស់ជាងខ្លួនមែនខ្ញុំសម្ដៅទៅលើ1.2 1.3ឬក៏1.7អីមែនទេណាខ្ញុំសម្ដៅទៅលើព្រះអតិកោឬមួយក៏ព្រះឬមួយក៏អវ័យមួយយ៉ាងខាងឯវិញ្ញាណ ដែលយើងដឹងនៅក្នុងចម្រៅឌួងចិត្តរបស់យើងថាបុគ្គលនោះអាចបំពេញនៅក្នុងចម្រៅឌួងចិត្តរបស់យើងឬក៏អាចជួយយើងនៅក្នុងផ្នែកណាមួយដែលយើងអាចអាចជួយខ្លួនឯងបានមនុស្សជាតិនៅលើផែនដីមានកិច្ចការមួយនេះនៅក្នុងជីវិតរបស់ពួកគេមនុស្សជាតិនៅលើផែនដីມັນថាអត្ថិតានມັນថាបំស្រន់ມັນថាឧទ្ទិសມັນថាស្អីក៏ដោយនៅក្នុងរូបភាពផ្សេងផ្សេងពីគ្នាមនុស្សនិយាយទៅកាន់ទៅតាមម្នាក់ ឬទៅកាន់របស់អវ័យមួយដែលគិតថាជាជំងឺជាជំនួយជាអវ័យមួយដែលខ្លួនអាចជួបជាមួយបានដើម្បីឲ្យខ្លួនអាចឆ្លងកាត់នៅក្នុងជីវិតនៅលើផែនដីនេះឬមួយក៏ទៅជីវិតបន្ទាប់ទៀតមនុស្សគឺស្មានអវ័យមួយយ៉ាងស្វែងរកព្រះដែលបានបង្កើតមនុស្សមកពីព្រះដែលបានបង្កើតមនុស្សមកព្រះអង្គដាក់ផ្នែកនឹងនៅក្នុងជីវិតរបស់មនុស្សក្នុងព្រះគម្ពីរព្រះសុក្រឹសព្រះអង្គបានបង្រៀនថាចេះមនុស្សត្រូវនៅជាប់ជាមួយនឹងព្រះអង្គ នៅក្នុងសភាលោកកបាតបានចែងថាបើអ្នករកគ្នាដាច់ពីយើងអ្នករកគ្នាស្លាប់ជាពំខានព្រះសុគ្រីសពេលព្រះអង្គបានបង្រៀនពួកសិស្សរបស់ព្រះអង្គព្រះអង្គបានបង្រៀនបណ្ដាជនព្រះអង្គថាអ្នករកគ្នាគឺជាមែកខ្ញុំគឺជាដើមដូច្នេះព្រះអង្គប្រកាសយើងមកគឺដើម្បីឲ្យផ្សារភ្ជាប់ដើម្បីឲ្យមានផលផ្លែកើតមានឡើងដើម្បីឲ្យមានអន្តរការកើតមានឡើងមានទៅហើយមានមកដូច្នេះព្រះអង្គជាអ្នកដែលដាក់អភិបមួយយើងហៅថាការដង្ហាយហៅរកព្រះអង្គនេះនៅក្នុងជីវិត បស់មនុស្សផ្ដាល់ពីព្រះអង្គបានបង្កើតមនុស្សមកដើម្បីឲ្យមានតំញាក់តំណងជាមួយនឹងព្រះអង្គផ្ដាល់បើព្រះអង្គបង្កើតមនុស្សមកដើម្បីមានតំញាក់តំណងមានន័យថាព្រះអង្គគប្បីហារតីដើម្បីមានតំញាក់តំណងជាមួយលោកអ្នកបងប្អូនអោកគ្នាតាមរយៈការអធិដ្ឋានអញ្ចឹងលោកអ្នកបងប្អូនអាចនិយាយទៅកាន់ព្រះអង្គបានមិនថាយើងនិយាយទៅកាន់ព្រះអង្គជាលក្ខណៈជារាជស័ព្ទឬមួយក៏ជាប្រជាស័ព្ទយើងអាចនិយាយទៅកាន់ព្រះអង្គ ហើយប្រព្អងគាត់បង្ហើបតែឲ្យយើងបានមានទំនាក់ទំនងជាមួយប្រព្អងនៅក្នុងលក្ខខណ្ឌមួយឬលក្ខណៈមួយដែលសាមញ្ញហើយងាយស្រួលសម្រាប់មនុស្សម្នាក់ម្នាក់អាចចូលទៅកាន់ប្រព្អងបានហើយទំនាក់ទំនងសំខាន់ណាស់មានការសាវជ្រាវមួយគេនិយាយថាចេះប្រសិនបើបាត់ទំនាក់ទំនងມັນថានៅក្នុងក្រមហ៊ុនມັນថានៅក្នុងអង្គភាពរុស៊ីມັນថាដៃគូរុស៊ីມັນថាក្រមការងារជំនុំគ្នាឬມັນថាក្រមគ្រួសារប្តីប្រពន្ធនេះឲ្យតែគណៈបាត់និយាយពីរឿងប្តីប្រពន្ធហើយនិយាយពីរឿងទំនាក់ទំនងខ្ញុំចេះ និយាយទៅអូដាំកកប្រពន្ធនៅនេះបាទបាទអឺបានន័យថាខ្ញុំក៏ត្រូវរៀនដែររឿងតํานេកតំណងហ្នឹងណាខ្ញុំចង់និយាយចឹងបងប្អូន performance អ្នកដែលនៅក្បែរនឹងហើយប្រពន្ធនៅក្បែរហើយមានអារម្មណ៍ថាត្រូវប្រឹងតํานេកតំណងតាមទៀត នៅពេលយើងនិយាយពីរឿងទំនិញទំនងឬក្នុងអង្គភាពមួយគេស្វាយកថាចេះប្រសិនបើអង្គភាពនោះបាត់ទំនេញទំនងឬបាត់ការប្រស្រាយតាក់តងមានន័យថាអត់សូវបាននិយាយគ្នាច្បរានឬអត់សូវបានពិភាក្សាគ្នាច្បរានអំពីយុទ្ធសាសត្រូវទៅមុខឬក៏អត់បាននិយាយគ្នាច្បរានអំពីកិច្ចការបតបហាក់ដូចជាមានភាពពង្រ្ងើយកតាយនៅពេលហ្នឹងគេហៅនិយាយគេប្រើពាក្យមួយថាបាត់ទំនេញទំនងឬក៏ដាច់ទំនេញទំនងឬក៏ចន្លោះបាក់បែកឬមកក៏ចន្លោះខ្វះខាតនៅក្នុងទំនេញទំនង មានកិច្ចការ4យ៉ាងជាធម្មតាកាត់មានឡើងហើយតាមពិតលើសពីនឹងក៏ប៉ុន្តែ4ក្រុមនេះគឺធំជាងគេទី1គេនិយាយថាកាលណាយើងបាត់បង់ពលរដ្ឋនាំឲ្យមនុស្សចាប់ផ្ដើមគិតអវិជ្ជមានបើយើងជាប្រធានក្រុមហើយយើងអត់សូវប្រស័យតកតងការងារជាមួយនឹងកូនក្រុមរបស់យើងប្រហែលឬក៏ក្រុមហ៊ុនរបស់យើងប្រហែលសមាជិកដែលនៅខាងក្នុងក្រុមគាត់ចាប់ផ្ដើមមានគំនិតអវិជ្ជមានបើហេតុជាគាត់មិននិយាយព្រ្លាមទេ ប៉ុន្តែគាត់ចាប់ដ้ามឆ្នោតមានអីមួយតํานាការមិនប្រកក្តីគាត់គាត់ណាមិនគាត់ណាដាច់តំណនំភ្លៀងគាត់ចាប់ដ้ามគឺមានអីមួយមិនមិនប្រកក្តីអាគំនិតអវជិមៀននឹងគឺចូលមកមុនគេមិនថានៅក្នុងគ្រួសារក៏ដូចឆ្នោតដែរបើសិនបប្ដីឲ្យនៅប្រពន្ធឲ្យនិយាយគ្នាប្ដីមកពីធ្វើការវិញឲ្យនិយាយប្រពន្ធថាសោះថាជីវិតអាកលែងការងាររបស់យើងនឹងមិនឯងប្រពន្ធមកពីកលែងការងារឬមុខរបរប្រកបរបស់រស្ស៊ីយើងវិញហើយយើងឲ្យនិយាយអីសោះពីថាពិភពការងាររបស់យើងពិភពអាជីពរបស់ យើងចាប់ដើមប័ណ្ណបងពលរដ្ឋកាលណាប័ណ្ណបងពលរដ្ឋមានអវ័យម្យ៉ាងដែលផ្ញើសាអវជមៀនឬក៏អត់ដឹងថាប្តីតើធ្វើការបាត់ប៉ុណ្ណាតើធ្វើការអីមកវិញគ្រាន់តែចូលផ្ទះប្រពន្ធតើបាត់ហើយគ្រាន់តែមិនដឹងតើធ្វើអីនេះពេលមកវិញចូលផ្ទះរងိတ်ឡើងនឹងយើងហៅថាប័ណ្ណបងពលរដ្ឋមានន័យថាការប្រស្រាយតកតងកន្លែងហ្នឹងគឺអត់គ្រប់គ្រាន់កាលណាដែលការនឹងកើតមានឡើងគឺធ្វើឲ្យដៃគូយើងម្ខាងទៀតចាប់ដើមមានគណិតអវជមៀនដោយស្វ័យប្រវត្តិដោយដឹងខ្លួនឬមិនដឹងខ្លួន ខ ôi មកទៀតមករយៈក្រុមមកទៀតយើងចាប់ដើមលើភាសាអវិជ្ជាមាននក្នុងអង្គជំនុំមកមិនមែនមាននថាភាសាអវិជ្ជាក្នុងអង្គខុសទេអពេលខ្លះស្ថានភាពវាត្រូវមែនវាកាត់ឡើងមកអញ្ចឹងមែនប៉ុន្តែស្ថានភាពនឹងវាបង្កើតឲ្យមានបរិយាកាសបែបនឹងឯងគណៈកិច្ចការមួយទៀតនៅពេលដែលយើងបាត់បង់ការប្រស័យតាក់តងជាមួយគ្នាជាពិសេសក្នុងក្រុមគ្រូសាឬក្នុងក្រុមហ៊ុនឬមួយក៏ចំនួនដៃគូរស៊ីក៏ដោយធ្វើឲ្យយើងចាប់ផ្ដើមបាត់ទំនុកចិត្តចំពោះគ្នាទៅវិញទៅមកចាប់ដើមមានការសង្ស័យ ពីព្រោះអត់មានភៀបច្បាស់លាស់ដោយសារបាត់តំណ ्ञ ម្ណងអញ្ចឹងចាប់ដើមបាត់ទំនុកចិត្តមួយទៀតប៉ះពាល់ទៅដល់តំណ ्ञ តំណងផ្ដាល់ធ្វើឲ្យតំណ ्ञ តំណងចាប់ដើមអនថយទៅអនថយទៅរឿងនិយាយមកដល់គេថាធ្វើឲ្យតំណ ्ञ តំណងអាក្រក់ទៅអាក្រក់ទៅអានេះជាស្ថានភាពវាចាប់ដើមឈ្មោះទៅកាន់អំណាចភិបនៃតំណ ्ञ តំណងដោយសារការប្រស័យតកតងគ្នាអត់បានប្រចាំចំណុចចុងក្រោយអាចធ្វើឲ្យមានការម៉ៃឧទាហរណ៍ថាប្រសិនបើយើង អត់បាននិយាយអីច្រើនអញ្ចឹងដៃគូយើងមកខាងទៀតគាត់ចាប់ដើមគិតហើយអញ្ចឹងគាត់មកនិយាយថាអូអញ្ចឹងស្ថានភាពនេះប្រហែលជាចេះហើយអូប្រហែលជាចុះហើយណាអញ្ចឹងចាប់ផ្ដើមទីយពីស្ថានភាពរបស់គ្នាទៅវិញទៅមកដោយអត់បានយល់ស្ថានភាពការពិតអាហ្នឹងគឺនិយាយថាការដែលខ្វះតំញាក់តំនងឬការការខ្វះការប្រស័យតំញាក់តំនងយើងអាចនិយាយគ្នាបានយើងអាចជួយគ្នាបាននៅក្នុងការប្រស័យតំញាក់តំនងដោយគ្រាន់តែធ្វើកិច្ចការសាមញ្ញសាមញ្ញឧទាហរណ៍ប្ដីត្រឡប់ពីធ្វើការទៅវិញគ្រាន់អាចធ្វើការមួយគ្រាន់តែ ยายសង្ខេបបន្តិចមិនមែនថាធ្វើរបាយការណ៍សង្ខេបជូនប្រពន្ធថ្ងៃហ្នឹងខ្ញុំអាចមកដល់ផ្ទះវិញហើយម៉ែប្រពន្ធមែនទេបាទគ្រាន់តែប្រាប់ថាបងថ្ងៃនេះមកពិធិការបងជួបកិច្ចការនេះជួបស្ថានភាពនេះជួបរឿងរ៉ាវនេះមានរឿងនេះល្អកើតមានឡើងខ្លីៗហើយនារីនារីដែលជាប្រពន្ធសូមស្ដាប់ដែរថាបុរោះជួយចាត់ញ៉ៃអីដែលខ្លីៗអត់សូវជួយចាត់ញ៉ៃអីជារាយរ៉ាប់ច្រើនទេ ជុងការបើយើងគាត់ប្រាប់ចឹងហើយយើងសួរថាចុះបងឯងនិយាយថាម៉េចពេលនោះអូហើយចុះគាត់និយាយថាម៉េចវិញដែរហើយបើដៃនិយាយមកថារឿងចុងក្រោយវាចេះអត់តែមុនដល់អានឹងវាមិនដាច់ចុះមុននឹងយើងជួបគ្នាដល់ពីម៉េចបាទអត់ទេមនុស្សប្រុសភិកច្រើននិយាយម៉ាត់ៗខ្លីៗដុំៗម៉ាសាច់ការបាទហើយមនុស្សប្រុសវិញក៏សន្សំប្រយ័ត្នដែរពីពួកបើសិនជាប្រព័ន្ធរបស់យើងគាត់មកឲ្យគាត់ចង់ចាច់រំលែក ជីវិតរបស់គាត់ក្នុងថ្ងៃនេះមានអីគេខ្លះដើម្បីជាការបង្ហាញអំពីការប្រស័យតាក់ទងល្អហើយក៏ជួយគ្នាដើម្បីឲ្យយើងដឹងពីពិភពរបស់គ្នាទៅវិញទៅមកដើម្បីយើងអាចជួយគ្នាអធិដ្ឋានឲ្យគ្នាទៅវិញទៅមកដឹងសុខទុក្ខហើយជួយគ្នាទៅវិញទៅមកពេលខ្លះប្រពន្ធវិញនិយាយច្រើនតិចហើយជូនកាគាត់ដាក់អារម្មណ៍របស់គាត់នៅក្នុងនឹងដែរខ្ញុំបានជួបម្នាក់នឹងគាត់និយាយចេះហើយតបមកខ្ញុំក៏និយាយចេះហើយយើងនឹងអង្គុយស្ដាប់គាត់ហើយតបមកហ្មងទៀតហើយរឿងវាលទ្ធផលហ្មេចមិនតន់ដល់ទេសូមចាំមកផ្លេតតន់ចេះសិនចេះសិនហើយ ហើយអាចនឹងចង់ក្រោយមិនថាគំតនអាស្តាស្តាទីចាប់ទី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 តែមិនទីដែរបាទអាចចឹងយើងមនុស្សប្រុសពេលខ្លះយើងត្រូវអត់ធ្មត់កន្លែងហ្នឹងតិចហើយស្ដាប់ហើយឲ្យគាត់បាននិយាយដើម្បីឲ្យយល់សាច់រឿងពីពូសាច់រឿងដែលគាត់និយាយមកភាកច្រើនមិនមែនគ្រាន់តែពលរដ្ឋប៉ុន្តែវាវាបត្យជាមួយនឹងអារម្មណ៍នៅក្នុងនឹងមកជាមួយដែរណាអញ្ចឹងបើយើងអាចចេះប្រសើរស្រ័យតាក់តងគ្នាទៅវិញទៅមកគេនិយាយថាបើប្តីប្រពន្ធអានេះយើងមិនយកក្រុមហ៊ុនទេណាមិនអាចនិយាយអង្គភាពធំធំទេ បប្ដីប្រពន្ធនៅក្នុងក្រមក្រសាសាគ្រាន់តែចេះធ្វើកិច្ចការប្រពន្ធហ្នឹងប្រពន្ធហ្នឹងតិចតួចប្រពន្ធហ្នឹងឯងហើយប្រចាំថ្ងៃនឹងជួយពង្រឹងចំណងអាពាហ៍ពិពាហ៍ហ្នឹងកាន់តែຫມុំលឹះពីអ្វីដែលយើងនឹកស្មានដល់លោកអ្នកបងប្អូនទាំងអស់គ្នាពេលខ្លះក្នុងក្រមក្រសាសាមួយចំនួនប្ដីទៅធ្វើការអត់ចង់ឲ្យប្រពន្ធដឹងអំពីសក្ដុកពីពួកខ្លាចប្រពន្ធបារម្ភអញ្ចឹងអត់និយាយប្រពន្ធធ្វើការរស៊ីអត់ចង់ឲ្យប្ដីដឹងពីសក្ដុកខ្លាចប្ដីបារម្ភ ជាងអត់និយាយអ្នកខ្លះនៅជាមួយគ្នាយូរអត់ដឹងថាខ្លួនឯងប្តីខ្លួនឯងធ្វើអីគេខ្លះប្រពន្ធខ្លួនឯងធ្វើអីគេខ្លះដឹងថាចេញទៅធ្វើការដឹងថាទៅປະກອບរបស់ហើយដល់ពេលមួយរយៈក្រោយមកចាប់ផ្ដើមចេះសង្ស័យចេះនេះចេះនោះបង្កឲ្យមានបញ្ហាទំនាក់ទំនងអភិភិវៀនៅក្នុងក្រុមគ្រួសារកាត់មានឡើងដូច្នេះការប្រស័យតកតងសំខាន់ណាស់ការប្រស័យតកតងប្រចាំជួយឲ្យយើងយល់គ្នាទៅវិញទៅមកការប្រស័យតកតងប្រចាំ ធ្វើឲ្យយើងអាចចេះជួយគ្នាទៅវិញទៅមកដឹងសុកទុកគ្នាទៅវិញទៅមកពេលណាដែលត្រូវជួយពេលណាដែលយើងត្រូវឲ្យគាត់ដកគ្លៀពេលណាដែលយើងត្រូវជួយគាត់នៅក្នុងផ្នែកណាមួយដើម្បីស្រួលស្ថានភាពការប្រស័យតាក់ទងជាប្រចាំនិងធ្វើឲ្យចំណងអំពីពិពីចំណងតំណាក់តំណងមិនថានៅក្នុងអង្គភាពមិនថាក្នុងក្រុមហ៊ុនមិនថាក្រមការងាររបស់លោកអ្នកបងប្អូនមានប្រសិទ្ធភាព Amen ដូចគ្នាដូចគ្នាជាមួយក្នុងព្រះជាម្ចាស់ ព្រះអង្គក៏ប្រហារតីឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាមានទំនាក់ទំនងជាមួយព្រះអង្គជាប្រចាំព្រះអង្គរាប់ក្រុមជំនុំរបស់ព្រះអង្ថាជាភារកិច្ចរបស់ព្រះអង្ជាកូនក្រុមមុំរបស់ព្រះអង្គព្រះអង្គក៏ប្រហារតីឲ្យកូនក្រុមមុំរបស់ព្រះអង្គនិយាយទៅកាន់ព្រះអង្គព្រះអង្គក៏ប្រហារតីឲ្យកូនរបស់ព្រះអង្គនិយាយទៅកាន់ព្រះអង្គព្រះអង្គក៏ប្រហារតីឲ្យកូនជាមរបស់ព្រះអង្គរត់មករកព្រះអង្គព្រះអង្គក៏ប្រហារតីឲ្យកូនទីហានរបស់ព្រះអង្គមករាយការប្រាប់ព្រះអង្គព្រះអង្គក៏ប្រហារតីស្ដាប់ឮពីលោកអ្នកបងប្អូនទាំងអស់គ្នាចុះបើយើងអត់និយាយទៅកាន់ព្រះអង្គ បញ្ហានៃការខ្វះខាតតំណាក់តំណងទាំងប្រមាណឬការប្រស័យទាក់ទងតំណាក់ប្រមាណដែលខ្ញុំទៅបតបានរៀបរាប់អំបិញមិញក្នុងការមានឡើងក្នុងជីវិតលោកអ្នកបងប្អូនហើយនឹងប៉ះពាល់តំណាក់តំណងរបស់លោកអ្នកបងប្អូនជាមួយនឹងព្រះជាម្ចាស់ជឿព្រះអង្គមួយរយៈហើយមានអារម្មណ៍ថាដូចអត់មានអីកាត់ឡើងផងជឿព្រះអង្គមួយរយៈអង្គឯងដែរលឺតទីបន្ទរខាងគេបណ្ណាយើងអត់ដែរកាត់ឡើងផងលឺតកិច្ចការនេះកាត់ឡើងចំពោះអ្នកនេះលឺតកិច្ចការនេះកាត់ឡើងចំពោះអ្នកនេះលឺរកកិច្ចការទាំងអស់នេះកាត់ឡើងព្រមជំនុំបណ្ណាយើង ដោយរឿងខស្អស់ខស្អស់មិនដឹងដោយរឿងដោយដោយអត់អត់ស្និទ្ធជាមួយព្រះអង្គមិនដឹងមកថ្លែងគុំតចេះតចេះប្រឹងប្រឹងតនេះគឺជាការខ្វះចន្លោះជាសញ្ញានៃការខ្វះចន្លោះនៃការប្រសើរទៀតតងជាមួយព្រះអង្គខ្ញុំចង់ជួយលោកអ្នកបងប្អូនអោកគ្នាយល់ពីប្រុសការទិដ្ឋានសំខាន់ណាស់នៅក្នុងមាថាយចំពុកទី7ខទី7ចូលសុំនោះព្រះជាម្ចាស់នឹងប្រទានឲ្យអ្នករាល់គ្នា ចូលស្វែងរកនោះអ្នករកគ្នានឹងឃើញចូលគោះទ្វារនោះអ្នករកគ្នានោះប្រអងនឹងបើកឲ្យអ្នករកគ្នាជាពំខាន់ត្បិតអ្នកណាសមអ្នកនោះតែងតែទទួលអ្នកណាស្វែងរកអ្នកនោះតែងទៅរកឃើញហើយគេតែងតែបើកទ្វារឲ្យអ្នកដែលគោះក្នុងចំណោមអ្នករកគ្នាបើកូនសំនំប៉ាំងមិនដែលមាននារីម្នាក់យកដុំថ្មឲ្យវាឡើយហើយបើកូនសំត្រីក៏មិនដែលនារីម្នាក់យកពោះអសេរពឹសឲ្យវាដែរសំបីអ្នករកគ្នាដែលជាមនុស្សអាក្រក់ បច្ច័យអោយរបស់ល្អៗតកូនចោះចំណង់បាព្រះបិតារបស់អ្នករាល់គ្នាដែលគង់នៅស្ថានបរមសុខតើព្រះអង្គប្រទានអ្វីអ្វីដែលល្អៗអោយដល់អស់អ្នកដែលទូលសុំពីព្រះអង្គយ៉ាងណាទៅទៀតព្រះសុគ្រីសព្រះអង្គបានណែនាំទៅកាន់ពួកសិស្សរបស់ព្រះអង្គហើយនឹងវងបណ្ដាជនដែលស្ដាប់របស់ព្រះអង្គនៅគោលការណ៍មួយចំនួនដែលគេប្របាក់យល់ពីព្រោះចត្តកំណត់របស់ពួកគេនៅសម័យនោះចង់សុំពីព្រះជាម្ចាស់ throw ទូលឡើងវព្រះអង្គធ្វើម៉េចឲ្យដូចវេទនាណាស់ធ្វើឲ្យពិបាកណាស់ឲ្យដោយសង្ឃឹមថាព្រះអង្គនឹងលើឲ្យព្រះអង្គនឹងអាណិតព្រះអង្គនឹងអាសូរបានព្រះអង្គជួយអញ្ចឹងរបៀបដែលចូលទៅកាន់ព្រះជាម្ចាស់ត្រូវធ្វើឲ្យខ្លួនឯងនឹងដូចវេទនាដូចពិបាកយ៉ាប់យើងណាស់ព្រះប្រេស៊ីគ្រីសព្រះអង្គប្រាប់ពួកគេវិញអំពីលក្ខណៈមួយចំនួនថាខកពីខារប្រាប់ថាអ្នករាល់គ្នាអត់ដែរបានមកអត់ដែរបានទូសុំ អ្នករកគ្នាដល់ទូសុំព្រះអង្គមានកិច្ចការមួយចំនួនយើងគាត់ថាកិច្ចការនោះតូចតែតូចតាចហេសមិនបាច់អតិថាននេះខ្ញុំដោះស្រាយខ្លួនឯងរឿងនោះវាខ្វល់ខ្វាយដែរប៉ុន្តែมันជាធំដុំ man នេះមិនបាច់ទៅពឹងព្រះអង្គទេមិនបាច់ទៅរំខានព្រះអង្គទេខ្ញុំធ្វើដល់ខ្លួនឯងក៏បានដែរអូអាកិច្ចការទាំងអស់នោះទុកឲ្យពេលវេលាអ្នកដោះស្រាយមួយរយៈក្រោយមកវាបាត់ទៅឯងខ្ញុំសួរលោកអ្នកបងប្អូនមួយ តើកិច្ចការណាខ្លះដែលលោកអ្នកបងប្អូនគិតថាតិចពេកឬក៏តូចពេកមិនចង់រំខានព្រះអង្គប៉ុន្តែរំខានចិត្តលោកអ្នកបងប្អូនរហូតឲ្យធ្វើលំបោលោកអ្នកបងប្អូនគិតរហូតលោកអ្នកបងប្អូនដែលមានកិច្ចការទាំងអស់ហ្នឹងឯងខ្ញុំមានពេលខ្លះខ្ញុំគិតថាកិច្ចការហ្នឹងមិនចាំបាច់ទៅរំខានព្រះអង្គឯងមិនដល់អតិថានអីទេកិច្ចការតូចតូចយ៉ាងព្រះអង្គគប្បីហារតីឲ្យយើងទូសុំព្រះអង្គគ្រប់កលៈតិសៈទាំងអស់ក្នុងប្រាំងពីបានចាញ់តំណរបស់ភីលីបចំពុកទី4ខ នឹងអ្វីឡើយផ្ទុយទៅវិញក្នុងក្របកលក្ខតិសៈទាំងអស់ត្រូវទូលព្រះជាម្ចាស់ឲ្យជ្រាបពីសំណព្វពររបស់បងប្អូនដោយអธิษฐานទូលរង្វង់អរគុណព្រះអង្គផោះដូច្នេះសូមស្តាប់សេចក្តីសក្សានរបស់ព្រះជាម្ចាស់ថ្មាយើងយើងជាណាំពីថាសូមសុខសบายចង់បានភាពសុខសบายចង់បានភាពរុងរឿងដូច្នេះសេចក្តីសក្សានរបស់ព្រះជាម្ចាស់ដែលហួសពីការស្ម័ណរបស់មនុស្សនិងស្ថិតនៅជាប់ក្នុងចិត្តបងប្អូន ដែលរួមក្នុងអង្គព្រះគ្រីស្ទយេស៊ូវមិនខានព្រះអង្គគប្បីប្រហារតីឲ្យលោកអ្នកបងប្អូនទាំងគ្នាបានទទួលចំឡាយទទួលសេចក្តីសុខសានពីអ្វីដែលធ្វើឲ្យលោកអ្នកបងប្អូនឈឺក្បាលពីអ្វីដែលធ្វើឲ្យលោកអ្នកបងប្អូន stress ពីអ្វីដែលធ្វើឲ្យលោកអ្នកបងប្អូនខ្វល់ខ្វាយមិនថាតូចមិនថាធំព្រះអង្គគប្បីប្រហារតីជួយប៉ុន្តែរបៀបដែលព្រះអង្គជួយគឺព្រះអង្គចង់ឲ្យយើងសុំពេលខ្លះយើងមានផត់កំណត់មួយចំនួន តែខុសគងកិច្ចការតូចពេកមិនបាច់ទូសុំព្រះឯងខ្ញុំតោះស្រាយខ្លួនឯងបានពេលខ្លះទៀតយើងមានផាត់កំណត់ចេះមួយទូសុំព្រះអង្គដែរប៉ុន្តែអត់ទូសុំមកចំឯងយើងខ្លាចព្រះអង្គថាយើងនឹងលោបលុនយើងខ្លាចព្រះអង្គថាយើងនឹងចិត្តមិនល្អយើងខ្លាចព្រះអង្គថាយើងនឹងចិត្តមិនត្រឹមត្រូវចំពោះព្រះអង្គអញ្ចឹងដល់ពេលយើងអធិដ្ឋានយើងអធិដ្ឋានបែបអូហោស្ទឹងវៀងពីលេចតកើតហើយវល់ជុំវិញយើងចេញទៅវិញបាត់អធិដ្ឋានណា បូអធិដ្ឋានអត់ខ្លាចអធិដ្ឋានខ្លីពេកខ្លាចព្រះអង្គមិនព្រមឲ្យឬមួយក៏យ៉ាងម៉េចណាហើយអធិដ្ឋានវិលចុះវិលចុះវិលហើយព្រះអង្គទតមើលហីកាលបានមកដល់ចំណុចនេះន້ອງព្រះក៏ពីចាយណានៅក្នុងជីវិតរបស់យើងគ្មានអ្វីអាចកម្បាំងចំពោះព្រះネートរបស់ព្រះអង្គចង់យើងទៅបាតសមុទ្រចង់យើងឡើងទៅដល់ឋានប្រច័នព្រះអង្គបានប្រាប់ថាទោះបីយើងឡើងដល់ឋានប្រច័នក៏ដោយ អាយតបាយយើងឡើងដល់ឋានប្រច័នហើយយើងទៅនៅខាងអាដាក់សាយរបស់ឋានប្រច័នក៏ដោយដែលផែនដី telescope របស់ផែនដីមើលអត់ឃើញក៏ដោយប្រព្អងតើប្រព្អងមើលឃើញប្រព្អងតូតឃើញចង់ចូលទៅជំរៅបាតសមុទ្រជ្រៅរបស់ប៉ិនហាក៏ដោយសម្ពីតទឹកយានជីកចូលទៅកប់នៅក្នុងយាននឹងយ៉ាងម៉េចក៏ហើយប្រព្អងមើលឃើញប្រព្អងជ្រៀបពីគុណិតរបស់យើងហើយចិត្តរបស់យើងប្រព្អងញែកពីនឹងដាច់តែขณะពេលដែលខ្លួនឯងយើងពេលខ្លះយើងញែកអត់ដាច់គឺថាចង់ធ្វើនេះមួយ បានហើយដល់តែពេលធ្វើទៅដល់កាលឯងផ្ទាល់ចិត្តដូកព្រះអង្គជ្រាបពីចិត្តរបស់យើងមុនពេលការនឹងកាត់ឡើងទៅទៀតព្រះអង្គចង់ឲ្យយើងមានព្រះបន្ទូលអាយ៉ាយើងនិយាយទៅកាន់ព្រះអង្គឲ្យយើងទូលទៅកាន់ព្រះអង្គចង់ឲ្យយើងប្រាប់ព្រះអង្គចង់ឲ្យយើងសុំព្រះអង្គផ្នែកគំនិតមួយទៀតដែលយើងមានគឺចោះបើព្រះអង្គជ្រាបពីអ្វីៗទាំងអស់ទៅហើយព្រះអង្គធ្វើហ្មងទៅចាំបាច់ឲ្យខ្ញុំសុំទៅឯបើព្រះអង្គជ្រាបចិត្តគំនិតខ្ញុំអស់រលីងហើយ បងឆ្លើយតបហ្មងតើអានឹងអត់ខុសពីប្រដេពុនថាអត់ញ៉ៃថ្ងៃហ្នឹងអត់ញ៉ៃឲ្យសួតថៃបានអត់ញ៉ៃគិតមើលខ្លួនឯងហ៎ហូចគិតពីស្អីអត់ដឹងឯងអត់ដឹងថាខ្លួនឯងជួយអីឯងចាំមកខ្ញុំប្រាប់តើខ្ញុំបរៀនមេរៀននេះខ្ញុំចេះញាប់ប្រពុនរបស់ឯងគិតមើលខ្លួនឯងអត់អត់ឃើញហ៎អត់អត់ដឹងសោះហ្មងថ្ងៃហ្នឹងអត់ធ្វើដឹងឬក៏ធ្វើមិនដឹង អត់ដឹងបើអត់ដែលបាននិយាយគ្នាផងហើយប្រើសាយតតផងពេលខ្លះយើងគ្រាន់តែមើលមុខគ្នាអត់ដឹងថាគេកំពុងមានបញ្ហាប្រពន្ធមានបញ្ហាឬប្តីមានបញ្ហាយកអត់ដឹងទេនិយាយចេញមកប្រាប់មកណាអញ្ចឹងព្រះអង្គក៏បហារតិរបៀបរបស់ព្រះអង្គគឺឲ្យកូនរបស់ព្រះអង្គទูลសុំព្រះអង្គឲ្យព្រះអង្គឆ្លើយតបនិងសនោមពរព្រះអង្គអត់ឆ្លើយតបជាមួយនឹងអវ័យដែលស្ងាត់ស្ងៀមឬក៏មនុស្សដែលស្ងាត់ស្ងៀមព្រះអង្គឆ្លើយតបមិនគេអត់ដែលសុំផង ច <krit> so nice ah, ឹងមិនពេលខ្លះក្នុងព្រះពីរបានចែកណាអ្នករកគ្នាអត់បានដោយសារអ្នករកគ្នាដែលទូសុំយើងគិតថាផ្នែកហ្នឹងយើងអាចធ្វើបានទុកឲ្យព្រះអង្គប្រទៀនពរខ្ញុំផ្នែកផ្សេងទុកឲ្យព្រះអង្គជួយខ្ញុំផ្នែកផ្សេងមកណាផ្នែកហ្នឹងមួយខ្ញុំដោះស្រាយខ្លួនឯងបានខណៈពេលអាផ្នែកហ្នឹងជាផ្នែកដែលយើងកំពុងតលុងទឹកពីពួកយើងអត់ដែរបានសុំព្រះអង្គឲ្យចូលជួយយើងនៅក្នុងផ្នែកហ្នឹងព្រះអង្គគាត់ប្រតិយយើងទូសុំព្រះអង្គលក្ខណៈតខ្លួនរបស់យើងឬយើងទូសុំព្រះអង្គលក្ខណៈឯកជនក៏មិនមានកិច្ចការមួយចំនួនព្រះអង្គ រួមចាត់គំនិតគ្នាហៅអធិដ្ឋានមានន័យថាចេះមានកិច្ចការមួយចំនួនលោកអ្នកបងប្អូនអធិដ្ឋានខ្លួនឯងព្រះអង្គឆ្លើយតបក៏ប៉ុន្តែមានកិច្ចការមួយចំនួនព្រះអង្គនឹងមិនឆ្លើយតបជាដាច់ខាតមិនឆ្លើយតបជាដាច់ខាតរហូតដល់លោកអ្នកបងប្អូនហើយប្រពន្ធលោកអ្នកបងប្អូនក្រុមគ្រួសារលោកអ្នកបងប្អូនចាប់ដៃគ្នាអធិដ្ឋានមានកិច្ចការមួយចំនួនព្រះអង្គមិនឆ្លើយតបជាដាច់ខាតរហូតដល់ក្រុមជំនុំរបស់ព្រះអង្គមកជួបជុំគ្នាហើយអធិដ្ឋានហើយសរសើរដល់កາງព្រះអង្គហើយថ្វាយគំរូព្រះអង្គជាមួយគ្នាទើបព្រះ លោកដ <today |ms|> ាក់បងប្អូនខ្ញុំឃើញកិច្ចការទាំងអស់នេះទាំងជីវិតតខ្លួននៃជីវិតក្រុមគ្រួសារទាំងជីវិតក្រុមជំនុំព្រះអង្គឆ្លើយតបនៅពេលដែលបងប្អូនរួមជំនឿរួបរុំគ្នាព្រះអង្គឆ្លើយតបនៅពេលដែលក្រុមគ្រួសាររួបរុំគ្នាហើយយល់ស្របជាមួយព្រះអង្គក្នុងសភមថាចំព ুক 18ខ១8បានចែងហើយចេះខ្ញុំសូមប្រាប់អ្នករอគ្នាអង្ដឹងច្បាស់ថាអ្វីៗដែលអ្នករอគ្នាចង់នៅលើផែនដីនេះព្រះជាម្ចាស់នឹងចង់នៅឋានរមសុខហើយអ្វីៗដែលអ្នករอគ្នាស្រ័យនៅលើផែនដីនេះព្រះជាម្ចាស់នឹងស្រ័យពីឋានរមសុខ ខ្ញុំសូមប្រាប់អ្នករកគ្នាឲ្យដឹងច្បាស់ថាក្នុងចំណោមអ្នករកគ្នាប្រសិនបើមាន2អ្នកនៅលើផែនដីរួមចិត្តកំណត់គ្នាហើយទូសោមអវ័យក៏ដ ாய் ក៏ព្រះបិតាខ្ញុំដែលកងនៅស្ថានប្រមសុខប្រទៀនឲ្យជាមិនខានខតបតត្បិតទីណាមាន2ឬ3អ្នកឬក៏លើសពីនឹងជួបជុំគ្នាក្នុងនាមខ្ញុំជួបជុំគ្នាក្នុងនាមខ្ញុំ មុនឹសមកក្រុមជប់ជុំគ្នាហើយយល់ស្របលើកិច្ចការមួយហើយលើកិច្ចការនោះគឺដោយសារក្នុងនាមព្រះអង្គយល់ស្របជាមួយកិច្ចការមួយហើយកិច្ចការមួយនោះគឺអ வை ដែលព្រះអង្គគបប្រហារតីព្រះអង្គថាព្រះបិតាខ្ញុំឆ្លើយតបពាក្យគេជាមិនខានក្នុងខកពីនេះបានចែងថាបើគេធ្វើយ៉ាងដូចនេះខ្ញុំនឹងស្ថិតនៅជាមួយពួកគេមានន័យថាព្រះអង្គស្ដាប់ ព្រះអម្ចាស់ចង់លឺពាក្យទូលងងល់របស់ลูกអ្នកបងប្អូនព្រះអម្ចាស់ក៏ចង់លឺពាក្យទូលងងល់របស់ลูกអ្នកបងប្អូនជាមួយនិងប្រពន្ធជាមួយនិងកូនลูกអ្នកបងប្អូនព្រះអម្ចាស់ក៏ចង់លឺក្រុមជំនុំរបស់ព្រះអម្ចាស់ដែលជាកូនរបស់ព្រះអម្ចាស់ជួបជុំគ្នាមានមតិមានគុណិតមានយោបល់តាមួយហើយអធិដ្ឋានទូលសូមព្រះអម្ចាស់រឿងនឹងរួមគ្នាពេលដែលព្រះអម្ចាស់លឺយ៉ាងដូចនេះក្នុងព្រះវិបន្ទាយណាព្រះបិតារបស់ខ្ញុំឆ្លើយតបជាមិនខានអាម៉ែន ព្រះអង្គក៏បដិទេយ្យយើងស្វែងរកព្រះអង្គនៅពេលយើងអធិដ្ឋានយើងស្វែងរកព្រះអង្គស្វែងរកព្រះអង្គក្នុងព្រះវិបណ្ណចែងថាព្រះអង្គមិនទៅណាឆ្ងាយទេក្នុងសពកិច្ចការចម្ពុះទី17ខ26ព្រះអង្គបានប្រទៀនឲ្យប្រជាជីវិតនានាកាត់ចែងពីមនុស្សតែម្នាក់ហើយឲ្យគេរស់នៅពីពេញផែនដីទាំងមូលព្រះអង្គបានកំណត់រដូវកាលនិងកំណត់ព្រំដែនឲ្យមនុស្សរស់នៅព្រះជាម្ចាស់ធ្វើដូច្នោះដើម្បីឲ្យគេស្វែងរកព្រះអង្គហើយបើគេខណាស់ខ្នែងស្វែងរកព្រះអង្គមិននោះគេប្រហែលនឹងរកព្រះអង្គឃើញតាមពុត ព្រះជាម្ចាស់គង់មិននៅឆ្ងាយពីមនុស្សម្នេញម្នេញទេត្បិតយើងមានជីវិតត្បិតយើងមានជីវិតមានចលនានិងមានភិវៈជាមនុស្សដោយសារព្រះអង្គព្រះអង្គថាយើងមានជីវិតមានភិវៈជាមនុស្សក៏ដោយសារព្រះអង្គព្រះអង្គចង់ឲ្យយើងស្ vai របស់ព្រះអង្គហើយព្រះអង្គមិននៅឆ្ងាយពីយើងទេពេលខ្លះយើងថាខ្ញុំស្គាល់ព្រះអង្គជាព្រះដែលគុតគង់ព្រះអង្គធ្លាប់គុតស្ដងថាព្រះអង្គអាចគុតគង់បាន ព្រះមានកិច្ចការខ្លះទៀតព្រះអង្គចង់បង្ហាញថាព្រះអង្គជាឪពុកព្រះអង្គជាមាតាលោកអ្នកបងប្អូនពេលខ្លះយើងលືព្រះបិតាព្រះបិតាប៉ុន្តែធាតុពិតព្រះជាម្ចាស់អត់មានភេទទេប៉ុន្តែព្រះអង្គប្រាភាសាទាំងអស់នេះដើម្បីឲ្យយើងយល់ក្នុងព្រះគម្ពីរបានចែងថាព្រះអង្គក៏ប្រៀបដូចជាមាតាដែរមើលថែរក្សាកូនដែរបំលែងកូនដែរផ្ដល់ចំណីអាហារឲ្យកូនដែរចិញ្ចឹមបីបាច់ថែរក្សាកូនដូច្ន្នេះនៅពេលដែលព្រះស៊ូគ្រីសព្រះអង្គបានបង្រៀនពួកសិស្សរបស់ព្រះអង្គ បងប្រាប់ថាសុំស្វែងរកគោះទ្វាកន្លែងណាខ្លះច្រកកន្លែងណាខ្លះដែលលោកអ្នកបងប្អូនចង់ចូលតែចូលអត់បានបងប្រាប់ថាគោះឲ្យទូលសុំព្រះអង្គព្រះអង្គនឹងបើកឲ្យហើយក្នុងអ ઠવા ត៍គពីនេះបងបានចែងថាគុំខ្លាចធ្វើកិច្ចការទាំងអស់ហ្នឹងហើយនេះគឺជាចំណុចដែលខ្ញុំចង់ឲ្យលោកអ្នកបងប្អូនយល់គឺប្រសិនបើលោកអ្នកបងប្អូនអត់យល់ពីឌួងប្រហាតេជរបស់ព្រះបិតាទេធ្វើឲ្យយើងចាប់ដើមចេញឆ្ងាយពីព្រះអង្គយើងអត់ហ៊ានទៅអធិដ្ឋានទៅកាន់ព្រះអង្គពីព្រ យើងដាច់អធិដ្ឋានតែ2ខែហើយអត់បានអានកពីផងមានលោកអ្នកបងប្អូនមួយចំនួនកំពុងគិតក្នុងចិត្តថាលោកខ្ញុំមិនបាន2ខែជិតមួយឆ្នាំមកគូអើយហើយយើងមានអារម្មណ៍ថាបើមិនជម្រៅព្រះអង្គវិញខ្លាចព្រះអង្គស្ដីឲ្យអញ្ចឹងអត់ហ៊ានម្រៅព្រះអង្គយើងមានអារម្មណ៍ថាបើមិនខ្ញុំទូសុំមកนั่งពីមុខខ្ញុំភ្លបទូសុំរឿងអីដែរព្រះអង្គដែរឆ្លើយតបផងសុំរឿងនឹងទៀតប្រហែលជាព្រះអង្គក៏ពឹងឹកកตายដូចគ្នាតែមើលប្រហែលជាព្រះអង្គមានពេលព្រោះអ្នកតន្ត្រីផ្សេងទៀតអធិដ្ឋានដែរ បាទព្រះអង្គឡាយឆ្លាយតបពាក្យអធិដ្ឋានរបស់គេបាទព្រះអង្គមិនខ្វល់ពីខ្ញុំទេយ៉ាងក្នុងព្រះអង្គបានចែងថាព្រះអង្គស្គាល់ចំនួនសរសៃសក់នៅលើក្បាលយើងម្នាក់ម្នាក់ព្រះអង្គមិនព្រមមកស្គាល់ចំនួនសរសៃសក់នៅលើក្បាលរបស់យើងម្នាក់ម្នាក់ព្រះអង្គស្គាល់ថាអាសក់ដូពណ៌បន្តិចទៀតនឹងវាដូពណ៌មកហ្នឹងមានប្រមាណពណ៌នៅក្នុងហ្នឹងទៀតខ្ញុំមិនចង់និយាយថាស្កៅទេខ្លាចលោកអ្នកបងប្អូនមួយចំនួនបាក់ទឹកចិត្តព្រះអង្គជ្រាបទៀតព្រះអង្គដឹងថាមានប្រមាណឲ្យប្រមាណកំពង់កដូពណ៌ ព្រះអង្គជ្រាបទាំងអស់បើព្រះអង្គជ្រាបទាំងអស់យើងខ្លាចអីដើម្បីចូលទៅកັນព្រះអង្គយើងថាអាចចូលទៅកັນព្រះអង្គខ្លាចព្រះអង្គដឹងពីពោះខ្លាចធ្វើអីបើព្រះអង្គដឹងរុចហើយហ្នឹងអញ្ចឹងបានខ្ញុំនិយាយថាមិនបាច់ខ្លាចព្រះអង្គទេប្រាប់ព្រះអង្គទៅដើម្បីសុំជំនួយពីព្រះអង្គដើម្បីសុំឲ្យព្រះអង្គបានដឹកនាំយើងជំរឿនបតបដើម្បីសុំឲ្យព្រះអង្គអាចផ្ដល់ចូលរួមចំណែកដើម្បីផ្ដល់ចំណ្លាយដល់ជីវិតរបស់យើងផងដែរព្រះអង្គបានប្រៀបធៀបនៅក្នុងខទី10ព្រះអង្គបានប្រៀបធៀបអ្វីមួយយ៉ាងឲ្យចិត្តយូដាបានយល់ ដើម្បីកុំឲ្យគេយល់ច្រឡំពីឌួងបហាតៃរបស់ព្រះជាម្ចាស់បងមានប្រាំទូលទៅគេថាចេះហើយបើកូនសុំត្រីក៏មិនដែលមាននណាយកពោះអាសេរពឹសមកឲ្យវាដែរតែក្នុងខទី9បានចែងថាចេះបើកូនសុំនំប៉័ងគ្មានឪពុកណាយកដុំថ្មឲ្យវាទេបើកូនសុំបាយម្ចាស់គ្មាននារីម្ដ냐តឌួសខ្សាច់ម្ចាស់ឲ្យយកឲ្យកូនឲ្យបលំថានេះបាយកូន ខំតពីឲ្យតពីរបស់បាត់ខ្ញុំផ្ទិចទៀតកណ្ដៅបាយបងមានប្រាំទូថាអ្នករកគ្នាជាមនុស្សអាក្រក់ជាមនុស្សដែលមានបាបជាមនុស្សជាប់និស័យបាបនៅតែមិនធ្វើអញ្ចឹងដាក់កូនខ្លួនឯងនៅតែឲ្យរបស់ល្អទៅកាន់កូនខ្លួនឯងបើកូនសុំត្រីនឹងប៉ាំងជាបាយត្រីជាមហូបបើកូនសុំត្រីបើកូនសុំមហូបបើកូនសុំទឹកសំឡងអ្នករកគ្នាក៏មិនទៅទម្លាក់ឆ្នាំពុលចូលទៅក្នុងទឹកសំឡងរបស់កូនហើយឲ្យកូនហត់ទឹកសំឡងនឹងដែរ កូនសំអាហាសំស្ាច់យកមកធ្វើមហោបយើងក៏មិនតាយកពុះវេកមកឲ្យវាឲ្យពុះវេកចឹកវាដែរព្រះអង្គគបប្រហារតីយើងដឹងយ៉ាងច្បាស់ថាបំណងប្រហារតីរបស់ព្រះបីដាខុសពីចិត្តរបស់ឪពុកដែលនៅលើផែនដីដែលមានចិត្តល្អចំពោះកូនបីដាដែលគង់នៅឋានរំសុកល្អជាងនឹងទៅទៀតតើអត់វិញខ្ញុំនិយាយហ្អេព្រះអង្គចង់មានប្រាំតូថាចេះ ស <Net> ព្វបៃតអ្នករកគ្ន um ាដែលជាមនុស no ្សអាក្រក់ចេះឲ្យរបស់ល្អល្អតកូនចោះចំណងព្រះបិតារបស់អ្នករកគ្នាដែលកងណតាមរំសក់តាប្រអង្គនឹងពទានអ្វីអ្វីដែលល្អល្អឲ្យតអ្នកដែលទូសុំពីប្រអង្គយ៉ាងណាទៅទៀតយើងជាមនុស្សដែលជាប់នីស័យបាបយើងត្រូវមានការដូរចិត្តគំនិតយើងពីមុនពេលទៅមុនពេលពេលខ្លះយើងសន្យាមួយកូនថាប៉ាតែញនេះឲ្យម៉ាក់តែញនេះឲ្យតែចុងក្រោយមិនថាពេលវេលាយើងអាចអាចធ្វើតាន់ពេលវេលា ពេលខ្លះទៀតយើងខ្វះ thon thien ដើម្បីនឹងធ្វើកិច្ចការល្អដែលយើងសន្យាមួយកូនថាទិញឲ្យប៉ុន្តែខ្វះ thon thien ដើម្បីឲ្យពេលខ្លះសន្យាថាចំណាយពេលមួយកូននាំកូនទៅដើរលវលការងារលវលមុខរបរដកឃ្លៀអត់អាចអត់អាចធ្វើបានអខានពីការទាំងអស់នឹងបានទៀតយើងចង់បំពេញតែយើងខ្វះ thon thien យើងចង់ផ្ដល់ឲ្យប៉ុន្តែយើងអត់មានពេលវេលាយើងចង់ជួយប៉ុន្តែអត់អាចមានសមត្ថភាពដើម្បីនឹងជួយឬក៏លទ្ធភាពដើម្បីនឹងជួយ យើងមានដែនកំណត់ព្រះអង្គថាយើងដែលស្រឡាញ់កូនយើងហើយយើងប្រឹងឲ្យកូនយើងទាំងយើងមានដែនកំណត់ប៉ុណ្ណាយើងប្រឹងឲ្យកូនយើងល្អប៉ុណ្ណាហើយចោះតម្រ่อมព្រះអង្គដែលគ្មានដែនកំណត់តើព្រះអង្គឲ្យកូនរបស់ព្រះអង្គខ្លាំងប៉ុណ្ណានិយាយមកដាក់ឲ្យ clesi <laughs> christ ព្រះអង្គកំពុងបង្រៀនពួកសិស្សរបស់ព្រះអង្គហើយនឹងបណ្ដាជនឲ្យឈានឲ្យក្លាហានចូលទៅកាន់ព្រះបិតាអធិដ្ឋានឲ្យទូសុំស្អីក៏ដោយស្អីក៏ដោយឲ្យយើងទូសុំពីព្រះអង្គ នៅក្នុងសភៅមួយពេត្រុសចំពุก5ខតី6ដូចនេះព្រះដាក់ខ្លួននៅក្រោមព្រះហោះដ៏មានរធានុភាពរបស់ព្រះជាម្ចាស់ដើម្បីឲ្យព្រះអង្គបានលើកដំកើងបងប្អូននៅពេលដែលព្រះអង្គបានកំណត់ទុកចំពោះផ្ទេរទុកកង្វល់ទាំងប៉ុមានរបស់បងប្អូនទៅព្រះអង្គទៅតបិតសូមស្ដាប់តបិតព្រះអង្គយកប្រហារតីទុកដាក់នឹងបងប្អូនកាលនេះព្រះអង្គប្រាប់ថាព្រះអង្គខលខ្វាយព្រះអង្គយកចិត្តទុកដាក់នឹងលោកអ្នកបងប្អូន យើងអាចចូលទៅកាន់ព្រះអង្គដោយចិត្តក្លាហានពីព្រោះយើងដឹងថាព្រះអង្គយកចិត្តទុកដាក់នឹងយើងយើងអាចចូលទៅកាន់ព្រះអង្គទាំងចិត្តក្លាហានពីព្រោះយើងដឹងថាព្រះអង្គខលខ្វាយពីយើងហើយព្រះអង្គមិនស្ដេចបទោះឲ្យយើងទេមួយរបាក្រសាត់ចំពុកទី28ខោទី20ព្រះបាទដាវីតមានរាជអង្ការទៅកាន់សម្ដេចសាឡូមូនជាបុត្រថាចូលមានកម្លាំងនឹងចិត្តក្លាហានឡើងហើយបំពេញការងារឲ្យបានសម្រេច គំភៃខ្លាចឬតក់ស្លុតឲ្យសោះត្បិតព្រះអម្ចាស់ជាព្រះរបស់បៃដាឬក៏ជាព្រះរបស់អៅនឹងកងនៅជាមួយបុត្រនឹងកងនៅជាមួយកូនរហូតដល់ការងារសាងសង់ព្រះដំណាក់របស់ព្រះអម្ចាស់បានសម្រេចចប់សពគ្រប់ព្រះអង្គមិនបោះបង់ចោលបុត្រឲ្យនៅតាឯងឡើយព្រះបាទដាវីតគាត់មានបុត្រពិសោតគាត់និយាយជិះពីបុត្រពិសោតកូនកូនឯងគំខ្លាចនៅក្នុងការធ្វើកិច្ចការសាងសង់ព្រះដំណាក់ថ្្វាយព្រះអម្ចាស់ ជាបំណងចិត្តបីដាដែលចង់សាងសង់អគារមួយដើម្បីនឹងថ្វាយបង្គំព្រះអង្គជាបំណងចិត្តបីដាដែលចង់សាងសង់អគារមួយដាក់ហប់នៃសម្ព័ន្ធមេត្រីជាកន្លែងដែលប្រវត្តិមានរបស់ព្រះអង្គគង់នៅជាបំណងចិត្តបីដាដែលអត់ចង់ឲ្យហប់នៃសម្ព័ន្ធមេត្រីដែលតំណាងឲ្យប្រវត្តិមានរបស់ព្រះជាម្ចាស់ធ្លាក់ទៅក្នុងដីរបស់អ្នកផ្សេងបៃដាចង់ឲ្យប្រវត្តិមានរបស់ព្រះអង្គនៅក្នុងចំណោមព្រះជារសរបស់ព្រះអង្គកូនឯងធ្វើវិហារនឹងសាងសង់កន្លែងដើម្បីដាក់កាជាទាំងអស់ហ្នឹងអត់ឲ្យកូនឯងគំភៃកូនឯងគំខ្លាច កូនឯងធ្វើកិច្ចការនឹងស្របតាមបំណងប្រហាតីរបស់ព្រះហើយហើយបើកូនឯងធ្វើកិច្ចការទាំងអស់នឹងស្របតាមបំណងប្រហាតីរបស់ព្រះហាកុំភ័យកុំខ្លាចសតកុំភ័យខ្លាចអីទាំងអស់ព្រះអង្គមិនបោះបង់កូនចោលឡើយព្រះអង្គគង់នៅជាមួយកូនរហូតដល់ការងារនឹងបានសម្រេចលោកអ្នកបងប្អូនទាំងអស់គ្នាលោកអ្នកបងប្អូនដឹកហេព្រះអង្គដាក់បេសកកម្មទៅក្នុងពិបាកសាឡូមូនព្រះអង្គក៏មានបេសកកម្មសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាដែរព្រះអង្គដាក់បេសកកម្មក្នុងជីវិតលោកអ្នកបងប្អូនទាំងអស់គ្នា ព្រះអង្គក៏ប្រ하តេលោកអ្នកបងប្អូនទាំងអស់គ្នាធ្វើកិច្ចការដែលព្រះអង្គក៏ប្រ하តេធ្វើឲ្យព្រះអង្គមិនដែលបោះបង់លោកអ្នកបងប្អូនចោលក្នុងព្រះអង្គពីបានចែងថាចេះក្រមជំនុំព្រះអង្គប្រទានព្រះអំណោយទានផ្សេងៗពីគ្នានៅក្នុងក្រមជំនុំដើម្បីកសាងបងប្អូនរួមជំនឿយាយមាត់ឲ្យគ្នាដើម្បីកសាងបងប្អូនទាំងអស់គ្នាក្នុងព្រះអង្គពីបានចែងថាដើម្បីឲ្យយើងបានពេញវ័យហើយឲ្យយើងអាចបំពេញកិច្ចការស្របតាមការត្រ ਹਾউ របស់ព្រះអង្គលោកអ្នកបងប្អូនគឺជាអ្នកបម្រើព្រះជាម្ចាស់ ខ្ញុំតែងតែនិយាយថាក្រមជំនំជីវិតថ្មីកុំឲ្យមើលមកកាន់អ្នកដឹកនាំជាអ្នកដែលបម្រើព្រះជាម្ចាស់ខ្ញុំជាសមាជិកធម្មតាអត់ទេសូមប្រាប់គ្នាទៅវិញទៅមកថាអ្នកជាអ្នកបម្រើព្រះជាម្ចាស់ឬក៏បងឬក៏មីងឬក៏ពូឬក៏ប្អូនជាអ្នកបម្រើព្រះជាម្ចាស់អាមែនបើយើងទាំងអស់គ្នាជាអ្នកបម្រើព្រះជាម្ចាស់ជាព្រះបិតារបស់យើងយើងអាចទូលទៅកាន់ព្រះអម្ចាស់ដោយចិត្តក្លាហានដោយសារយើងដឹងថាព្រះអម្ចាស់មិនដែលបោះបង់យើងចោលឡើយអាមែន ចឹងបានក្នុងក្រុមជំនុំបានរៀបចំឲ្យមានថ្នាក់ផ្សេងផ្សេងដើម្បីជួយឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានស្គាល់ព្រះអង្គស្គាល់ការត្រាស់ហៅស្គាល់កិច្ចការដែលព្រះអង្គកព្ពハត័យធ្វើនៅពេលដែលលោកអ្នកបងប្អូនស្គាល់នៅពេលលោកអ្នកបងប្អូនដឹងនោះពាក្យអតិថិដ្ឋានរបស់លោកអ្នកបងប្អូនទៅកាន់ព្រះអង្គជាពាក្យអតិថិដ្ឋានដែលប្រកបទៅដោយទំនុកចិត្តពីព្រោះលោកអ្នកបងប្អូនយល់លោកអ្នកបងប្អូនទាំងអស់គ្នាដឹងនៅក្នុងវគ្គនេះយើងនឹងសិក្សាមូលដ្ឋានគ្រឹះផ្សេងផ្សេង ដែលជាសិក្ដីបង្រៀនដល់ត្រឹមត្រូវដែលជិញពីព្រះគម្ពីរកុំឲ្យអ្នកដែលគាត់បង្រៀនសិក្ដីដែលខុសពីព្រះគម្ពីរនាំយើងឲ្យវង្វេងចេញពីសិក្ដីជំនឿជួយយើងឲ្យយើងស្គាល់ពីអត្តន័យនៃការបង្កើតសះមានន័យថាយ៉ាងម៉េចជួយយើងឲ្យស្គាល់ពីបេសកកម្មពីពន្តឹក្សផ្សេងៗដែលព្រះបានដាក់នៅក្នុងក្រមជំនុំជីវិតថ្មីដែលព្រះដាក់នៅក្នុងជីវិតរបស់លោកអ្នកបងប្អូនផ្ទាល់នៅពេលដែលយើងដឹងថាយើងរស់នៅក្នុងកិច្ចការទាំងឡាយដែលយើងធ្វើឲ្យអ្វីដែលព្រះអង្គប្រាប់យើងឲ្យធ្វើហើយពាក្យអធិដ្ឋានរបស់យើងពេលនោះជាពាក្យអធិដ្ឋានដែលយើងនិយាយទៅកាន់ព្រះអង្គទាំងទំនុកចិត្ត ពីព្រោះយើងដឹងថាបើព្រះអង្គកົງនៅជាមួយយើងហើយយើងនឹងអាចបង្ហាញការងារនេះជាពំខាន់។ Amen ។បើព្រះអង្គកົງនៅជាមួយយើងហើយការត្រាស់ហៅផ្សេងផ្សេងទៀតដែលព្រះអង្គគប្បីហៅទៅយើងធ្វើព្រះអង្គនឹងជួយឲ្យយើងបានសម្រេចជាមិនខាន។យើងនៅអធិដ្ឋានទៅកាន់ព្រះអង្គយើងនឹងចូលទៅកាន់ព្រះអង្គដោយទំនុកចិត្ត។ខ្ញុំសូមលោកអ្នកបងប្អូនអរគចូលឡើង។ គោលបំណងចិត្តរបស់ខ្ញុំនៅថ្ងៃនេះចង់ជួយលោកអ្នកបងប្អូនទាំងអស់គ្នាឲ្យមានចិត្តក្លាហានប្រសិនបើលោកអ្នកបងប្អូនហាក់ដូចជាបាត់បង់ទំលាប់ឬក៏ដោយសារមានភាពភ័យខ្លាចឬដោយសារមានការយល់ខុសឆ្គងមួយចំនួនថាចាំឲ្យព្រះអង្គធ្វើឲ្យម្បាច់អធិដ្ឋានក៏បានឬក៏ពេលខ្លះយើងមានចិត្តគំនិតខុសឆ្គងថាអធិដ្ឋានទៅកាន់ព្រះអង្គតើជាភាសារាជស័ព្ទពោះខ្ញុំជាប្រជារាជធម្មតាខ្ញុំប្រើតែប្រភេទប្រជាស័ព្ទនិយាយថាភាសាសមញ្ញនិយាយឲ្យភាសា ប្រជាជនធម្មតាពិបាកនិយាយទៅកាន់ព្រះអង្គឬពេលខ្លះទៀតយើងនិយាយថាការអតិថិដ្ឋានទៅកាន់ព្រះអង្គតរតែមានលំដាប់លំដោយបាត់បាយអូហូស្ទឹងបានអាចចូលទៅកាន់ព្រះអង្គបានទាំងអស់នេះគឺជារនាំងធៀបផ្ទុតយើងអាចនិយាយទៅកាន់ព្រះអង្គបានដូចប្តីនិយាយទៅកាន់ប្រពន្ធដូចប្រពន្ធនិយាយទៅកាន់ប្តីដូចម្ដាយនិយាយទៅកាន់កូនកូននិយាយទៅកាន់ឪពុកម្ដាយដោយភាពសាមញ្ញទីបំផុតទាំងដឹងថាឪពុករបស់យើងខ្វល់ខ្វាយពីយើងឪពុករបស់យើងជាឪពុកដែលអាចផ្ដល់អាហារឲ្យយើងបាន ដែល sau ពុករបស់យើងធានាថាឲ្យសុំពីព្រះអង្គឲ្យគោះពីព្រះអង្គឲ្យស្វែងរកពីព្រះអង្គឪពុករបស់យើងដែលគង់នៅស្ថានបរមសុខអាចបំពេញកតបកិច្ចទាំងអស់នេះបានឲ្យព្រះអង្គមិនដែលបោះបង់យើងចោលទេដូច្នោះនាំឲ្យចិត្តរបស់យើងមានភាពក្លាហានចូលទៅកាន់ព្រះអង្គគ្រប់ពេលវេលាហើយគ្រប់ស្ថានភាពទាំងអស់នេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកទៅកាន់លោកអ្នកបងប្អូនរបស់អ្នកគ្នាមានកិច្ចការមួយ ដែលសំខាន់ហើយចောင်းលោកអ្នកបងប្អូនអោកគ្នាបានជុំពួកសិស្សរបស់ព្រះអង្គ12រូបចំណាយទៅជាមួយព្រះអង្គ3ឆ្នាំជាងហើយនៅពេលដែលគេចំណាយពេលជាមួយព្រះអង្គគេឃើញព្រះអង្គប្រោះអ្នកស្លាប់ឲ្យរសឡើងវិញគេឃើញព្រះអង្គគ្រប់កងអាហារខណៈពេលដែលអត់មានអាហារគេឃើញព្រះអង្គដើរលើអង្គធិដ្ឋរាវដែលវត្ថុរឹងដែលមានទម្ងន់มันអាចຕົកពីលើบ้าน គេឃើញកិច្ចការនេះគេឃើញកិច្ចការនោះគេឃើញការអស់ចាច្រើនព្រះអង្គបរៀនពួកគេឲ្យចេញទៅផ្សាយដំណឹងល្អប្រទានរដ្ឋធានុភាពឲ្យពួកគេឲ្យផ្សេងផ្សេងព្រោះមានកិច្ចការមួយដែលគេសុំព្រះអង្គនៅក្នុងម៉ាថាយចំពុកទី6គេសុំព្រះអង្គឲ្យបរៀនគេឲ្យចេះអធិដ្ឋានខ្ញុំនិយាយម្ដងទៀតពួកសិស្សរបស់ព្រះអង្គអាចបានសុំគេ ពួកគេបានសុំព្រះអង្គឲ្យព្រះអង្គធ្វើកិច្ចការអីច្រើនដោយព្រះអង្គដូចគេឃើញព្រះអង្គធ្វើតែគេយល់កលឹះមួយបរិញ្ញគេអាចអធិដ្ឋានពីពួកកលឹះនេះជាកលឹះដែលគេឃើញនៅក្នុងប្រជជនរបស់ព្រះអង្គនៅក្នុងដំណើរជីវិតរបស់ព្រះអង្គផ្ទាល់ពេលព្រលឹមព្រះអង្គទៅកន្លែងស្ងាត់អធិដ្ឋានពេលដែលរវល់ខ្លាំងព្រះអង្គញែកប្រកាយ ចូលកឡាញ់ស្ងាត់ដើម្បីអធិដ្ឋានពេលតែជួបតម្រូវការព្រះអង្គអធិដ្ឋានអធិដ្ឋានទាំងស្វែងរកប្រហាតីរបស់ព្រះសម្រាប់ថ្ងៃនឹងសម្រាប់ម៉ោងបតពសម្រាប់រសៀលនឹងអធិដ្ឋានស្វែងរកប្រហាតីរបស់ព្រះសូមជនុយពីព្រះសម្រាប់ការងារយប់នឹងគេឃើញព្រះអង្គអធិដ្ឋានសម្រាប់ស្ថានភាពផ្សេងផ្សេងសម្រាប់ពេលវេលាផ្សេងផ្សេងរាល់ពេលទាំងអស់ លោកអ្នកបងប្អូនហើយនឹងខ្ញុំក៏អាចធ្វើបានដែរយើងអាចញែកពេលបើសិនជាថ្ងៃនេះយើងទៅធ្វើការយើងប្រាប់ព្រះអង្គតាព្រះអង្គកូនទៅធ្វើការកូនជួបជាមួយអតិជនប៉ុណ្ណេះអ្នកបកគលនេះឈ្មោះនេះឈ្មោះនេះព្រះអង្គកូនចេញទៅប្រកបមុខរបរលក់ដូរហ្នឹងព្រះអង្គថ្ងៃនេះពាក្យកដារផ្លូវមានបញ្ហាប៉ុណ្ណេះរសៀលនេះកូនត្រូវដូរយុទ្ធសាស្ត្រធ្វើនេះវិញព្រះអង្គក៏ប្រតិទ្យលោកអ្នកបងប្អូនញ៉ៃខ្លួនដើម្បីអតិថាន ពេលក្លាយទាំងប្របាក់ញែកខ្លួនគ្រូនៅកន្លែងណាបាក់លោកអ្នកបងប្អូនមានឡានចូលក្នុងឡានអធិដ្ឋានលោកអ្នកបងប្អូននៅកាយយ៉ាឡៃប្របាក់ញែកខ្លួននៅកន្លែងគេផ្សេងចិត្តតុបតុបទឹកអធិដ្ឋានកន្លែងដែលស្ងាត់មានច្រើនកន្លែងដើម្បីយើងអាចអធិដ្ឋានបានព្រះអង្គគាត់បន្តយើងនិយាយទៅកាន់ព្រះអង្គគ្រប់ពេលវេលាគ្រប់ខ្លៈតិសៈទាំងដឹងថាព្រះអង្គខ្វល់ខ្វាយពីលោកអ្នកបងប្អូនហើយព្រះអង្គស្វាគមន៍ពាកទូលអង្វរពាកស្វែងរកការគោះពីព្រះអង្គ ដើម្បីឲ្យព្រះអង្គអាចឆ្លើយតបទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នា Amen ពួកសិស្សរបស់ព្រះអង្គបានយល់ពីការនេះហើយបានគេសុំព្រះអង្គឲ្យបរៀនគេឲ្យចេះអធិដ្ឋានពីព្រោះគេដឹងថាអ្វីក៏ដោយដែលព្រះអង្គធ្វើការអស់ចាទាំងປະមានដែលព្រះអង្គធ្វើជាលັດផលនៃទំនាក់ទំនងរវាងព្រះអង្គហើយនិងព្រះបិតាเติบការទាំងអស់នេះកើតឡើងជារូបរាងលោកអ្នកបងប្អូនក៏អាចធ្វើបានដែរពីព្រោះក្នុងព្រះគម្ពីរបានចែងថាព្រះអង្គមានព្រះបន្ទូលថាចេះថាខ្ញុំទៅភាសាជាខ្ញុំនៅពីព្រោះពេលរបស់ខ្ញុំ អ្នករាល់គ្នានិងពួកកិច្ចការលើសពីខ្ញុំធ្វើទៅទៀតព្រះវិញ្ញាណដ៏វិសុទ្ធនឹងជួយបងប្អូនទាំងអស់គ្នាគ្រប់ទីកន្លែងដែលលោកអ្នកបងប្អូនទាំងអស់គ្នានៅកិច្ចការទាំងឡាយដែលលោកអ្នកបងប្អូនទាំងអស់គ្នាធ្វើព្រះវិញ្ញាណដ៏វិសុទ្ធក៏ប្រាថៃជួយទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាកិច្ចការមួយចំនួនលោកអ្នកបងប្អូនទាំងអស់គ្នាมันចាំបាច់ឲ្យខ្ញុំអធិដ្ឋានឲ្យទេលោកអ្នកបងប្អូនអាចអធិដ្ឋានដោយខ្លួនឯងបានពីព្រោះរាធានុភាពរបស់ព្រះអម្ចាស់ឲ្យព្រះវិញ្ញាណរបស់ព្រះអម្ចាស់ក៏បំពេញនៅខាងក្នុងលោកអ្នកបងប្អូនទាំងអស់គ្នាដែលជាកូនរបស់ព្រះអម្ចាស់ដែរអាម៉ែន សិនត្រូវការសនុំពរអតិថិដ្ឋានមិនចាំបាច់ចាំអាសព្ទាក្រោយមកវាហិជួបមួយអ្នកដឹកនាំអតិថិដ្ឋានខ្ញុំជឿលើការដាក់ដៃអតិថិដ្ឋានពីអ្នកដឹកនាំខ្ញុំជឿលើកិច្ចការទាំងអស់នឹងហើយខ្ញុំជឿកិច្ចការការយាងអតិថិដ្ឋានរួមគ្នាសូមគុំយល់ច្បាស់ថាអ្នកដឹកនាំអតិថិដ្ឋានអត់ប្រយោជន៍ខ្ញុំអត់និយាយចឹងទេណាខ្ញុំអត់និយាយចឹងទេការអតិថិដ្ឋានរួមគ្នាសំខាន់ហើយខ្ញុំនៅតែបន្តធ្វើកិច្ចការទាំងអស់នឹងតដែរខ្ញុំនៅតែបន្តជួបបងប្អូនក្រុមជំនុំដើម្បីនឹងអតិថិដ្ឋានតដែរក៏ប៉ុន្តែកិច្ចការមួយចំនួនផ្សេងទៀតដែលលោកអ្នកបង លោកអ្នកបងប្អូនអាចទូលអង្វរទៅកាន់ព្រះបិតារបស់លោកអ្នកបងប្អូនទាំងអស់គ្នាបានជនជាតិអ៊ីសរ៉ាអែលឬជនជាតិយូដាពេលគេហៅបញ្ញាមរបស់ព្រះជាម្ចាស់គេហៅថាព្រះជាម្ចាស់ឯងមិនដែលហ៊ានហៅបញ្ញាមរបស់ព្រះអង្គទេសម្បីថាព្រះអង្គបើក្បាកសំដែងព្រះនាមរបស់ព្រះអង្គមួយចំនួនគេសរសេរបញ្ញាមរបស់ព្រះអង្គមិនទង្ហៀនដាក់ស្រាក់ផងដាក់តែព្យញ្ជនៈទេអត់ហ៊ានដាក់ស្រាក់ទេ ឆ្នាំ1000ជាងមានគ្រឹបបូស័តម្នាក់គាត់សាក់យកដាក់ស្រាក់សាក់មើចាំមើចេញមកសិញអីគេខ្លះដាក់ស្រាក់ទៅឃើញមានបើប្រូបាប៊ីលីតេមានជ្រើសពីរ1យេហូវ៉ាមួយទៀតដាក់ស្រាក់ទៅบ่ដូរស្រាក់នេះຕະຫຼອດบ่ចេះទៅចេះវិញអាចអានថាយ៉ាវ៉េប៉ុនដឹងមួយណាទេជនជាតិអ៊ីសរ៉ាអែលសូមបីតាហៅបញ្ញាមរបស់ព្រះអង្គតាមតាមឈ្មោះរបស់ព្រះអង្គក៏អត់ហ៊ានដែរគេហៅតព្រះអង្គមិនចាស់ពេលដែលព្រះស៊ូគ្រីស ព្រះអង្គបានណែនាំគេឲ្យហៅព្រះជាម្ចាស់ព្រះអង្គប្រាប់គេថាហៅព្រះអង្គថាអាបាមានន័យថាប៉ប៉ាប៉ាពុកអឺនេះជាពិធីបិទចិត្តស្និតនេះគឺជាឱកាសបើកចំហសម្រាប់លោកអ្នកបងប្អូនឲ្យរុតទៅរកព្រះអង្គដើម្បីឲ្យព្រះអង្គបានស្ដាប់ឮស្នំពរលោកអ្នកបងប្អូនព្រះអង្គធ្វើការក្នុងជីវិតលោកអ្នកបងប្អូនលើកនេះលោកអ្នកបងប្អូននឹងលែងភ័ន្តច្រឡំ ពីดวงប្រហាតីព្រះអង្គចំពោះលោកអ្នកបងប្អូនដោយសារទំនាក់ទំនងលោកអ្នកបងប្អូនឲ្យនឹងព្រះអង្គប្រចាំ។ Amen ។ដោយប្តីប្រពន្ធភាសានិយាយជាមួយគ្នាអាសាប្រាប់គ្នាអំពីពៀក្នុងរឹងមាំ។លោកអ្នកបងប្អូនអាសានិយាយទៅកាន់ព្រះអង្គលោកអ្នកបងប្អូនក៏អាសាឃើញកិច្ចការព្រះអង្គធ្វើក្នុងជីវិតលោកអ្នកបងប្អូនរបស់ព្រះអង្គអាសាធ្វើកិច្ចការក្នុងជីវិតលោកអ្នកបងប្អូនស្របតាមពាក្យទូលអង្វរពាក្យអធិដ្ឋានរបស់លោកអ្នកបងប្អូនលោកអ្នកបងប្អូនក៏នឹងមានទំនាក់ទំនងជាមួយព្រះអង្គកាន់តឹងមាំដែរ។ Amen ។សូមរួមចាត់ ហើយខ្ញុំចង់ជំរាបលោកអ្នកបងប្អូនរបស់ខ្ញុំហើយក៏ចង់អរគុណដល់លោកអ្នកបងប្អូនរបស់ខ្ញុំខ្ញុំសប្តាហ៍បន្ទាប់សប្តាហ៍បន្ទាប់យើងនឹងឲ្យលោកអ្នកបងប្អូនឃើញពីរូបភាពមួយចំនួនដែលតាមរយៈដង្វាយលោកអ្នកបងប្អូនព្រះអង្គធ្វើការជាច្រើននៅក្នុងប្រជាជាតិចក្រកម្ពុជាយើងផងដែរហើយខ្ញុំចង់អธิษฐานសម្រាប់លោកអ្នកបងប្អូនដែលនាំយកដង្វាយមកថ្វាយដល់ព្រះដំណាក់របស់ព្រះអង្គនៅថ្ងៃនេះផងដែរសូមរួមចារអธิษฐานជាមួយខ្ញុំបេដានៃទូបង្គំព្រមម្ចាស់គុណសំអព្រះគុណទ្រង់ព្រមម្ចាស់ហើយគុណអព្រះ សម្រាប់ភៀបស្មោះត្រង់របស់ព្រះអង្គព្រមម្ចាស់ហើយព្រះអង្គមិនដែលបោះបង់កូនរបស់គ្នាចោលឡើយព្រះអង្គគឺជាឪពុកដែលស្រឡាញ់កូនទាំងអស់គ្នាព្រះអង្គជាព្រះដែលខ្វល់ខ្វាយជាឪពុកដែលខ្វល់ខ្វាយដល់កូនទាំងអស់គ្នាព្រមម្ចាស់ហើយ ព្រះអង្គជាឪពុកដែលមានរតគ្រប់ទាំងធនធានប្រម្យចាស់ហើយព្រះអង្គនឹងផ្ដាល់ធនធានទាំងអស់នោះស្របតាមពេលវេលាស្របតាមទំនួលខុសត្រូវរបស់កូនម្នាក់ៗប្រម្យចាស់ហើយព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនឹងបំពេញរតគ្រប់ទាំងសិក្ដីត្រូវការរបស់កូនទាំងអស់គ្នាប្រម្យចាស់ព្រះអង្គឲ្យសុំជួយឲ្យកូនម្នាក់ៗដែលនៅទីនេះប្រម្យចាស់ហើយមានចិត្តក្លាហានហើយជះអធិដ្ឋានទៅកាន់ព្រះអង្គគ្រប់ពេលវេលាប្រម្យចាស់ហើយគ្រប់ស្ថានភាពគ្រប់កាលៈទេសៈប្រម្យចាស់កូនអរពរគុណទ្រង់ហើយកូនក៏អរពរព្រះអង្គសម្រាប់បងប្អូនកូន ត right so, ែន้อมយកដង្វាយមួយភាកដប់តែន้อมយកដង្វាយនៃក្តីស្រឡាញ់ថ្វាយដល់ព្រះតម្ណៈព្រះអង្គស្របតាមបញ្ញត្តិរបស់ព្រះអង្គផងដែរប្រោម្ចាស់ហើយសូមផ្អ้มម្ចាស់ជាព្រះបានផ្ដល់ពរទៅដល់គ្រប់ពុជនៃគាត់ថ្វាយប្រោម្ចាស់អរប្រគុណព្រះអង្គសម្រាប់ថ្ងៃនេះគុណអរប្រគុណព្រះអង្គសម្រាប់សប្តាហ៍ខាងមុខប្រោម្ចាស់ហើយដោយក្នុងព្រះនាមប្រោម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែនអាមែន